ក្នុងកិច្ចប្រឹងប្រែងដើម្បីធ្វើការអភិរក្សក៏ដូចជាការពារថែរក្សាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីក៏ដូចជាមិនចង់ឲ្យស្នាដៃមរតកនៃសម្បត្តិវប្បធម៌ទាំងអស់នោះរលាយបាត់បង់ជាមួយនឹងមរណភាពចាស់ទុំដែលជាម្ចាស់ស្នាដៃទាំងនោះរាជរដ្ឋាភិបាលកម្ពុជារួមជាមួយនឹងដៃគូអភិវឌ្ឍន៍មួយចំនួនបានបង្កើតឡើងនៅប្រព័ន្ធមរតកមនុស្សរស់តើប្រព័ន្ធមរតកមនុស្សរស់ជាអ្វីទៅតើប្រព័ន្ធមរតកមនុស្សរស់បង្កើតឡើងនឹងផ្ដល់នូវអត្ថប្រយោជន៍អ្វីខ្លះដើម្បីជៀសច្បាស់អំពីបញ្ហានេះសូមអញ្ជើញទស្សនាបទយកាដូចតទៅមរតកមនុស្សរស់គឺជាបុគ្គលឬក្រុមមនុស្សដែលមានចំណេះដឹងទេពកោសលខ្ពស់ដាច់គេនិងបង្កើតបានជាទិដ្ឋភាពជីវិតវប្បធម៌និងអត្ថិភាពបន្តនៅបេតិកភណ្ឌវប្បធម៌អរូបីរបស់ជាតិការបង្កើតមរតកមនុស្សរស់មានគោលបំណង5យ៉ាងគឺការពារបេតិកភណ្ឌវប្បធម៌អរូបីដែលជាចំណេះជំនាញរបស់មរតកមនុស្សរស់ដោយច្បាប់ការលើកទឹកចិត្តនិងគាំពារដល់បេក្ខជនមរតកមនុស្សរស់ការផ្ដល់នូវសារៈសំខាន់ដែលជាចំណេះដឹងរបស់ពួកគាត់ការសិក្សាស្រាវជ្រាវក្បួនតម្រាវប្បធម៌ទាំងឡាយទុកឲ្យកូនចៅជំនាន់ក្រោយនិងកិច្ចថាប្រតិបត្តិការជាលក្ខណៈអន្តរជាតិដើម្បីក្លាយជាបេក្ខភាពមរតកមនុស្សរស់ចាំបាច់ត្រូវមានលក្ខណៈសម្បត្តិដូចជាគណៈចាំបាច់គឺមាន4យ៉ាងទី1ចំណេះដឹងទេពកោសលជំនាញនិងបច្ចេកទេសស្នាដៃឯកផ្នែកបេតិកភណ្ឌវប្បធម៌អរូបីបានក្តីថាគាត់ឯកឥតមានគេប្រៀបទេនេះយើងរើសដើម្បីផ្ដល់ក្រមងារឲ្យគាត់ផងទី2លោកមានមនសិការខ្ពស់ក្នុងការចូលរួមអភិរក្សនេះបេតិកភណ្ឌវប្បធម៌អរូបីទី3លោកមានសមត្ថភាពខ្ពស់ក្នុងការផ្ទេរចំណេះដឹងទៅអ្នកជំនាន់ក្រោយហើយទី4បានក្តីថាសិលធម៌រស់នៅថ្លៃថ្នូរស្ថិតក្នុងវ័យ85ឆ្នាំលោកតាប្រតិជាសុបដូចរស់នៅក្នុងស្រុកបាទីខេត្តតាកែវគឺជាមនុស្សតែម្នាក់គត់ដែលចេះលេងឧបករណ៍ភ្លេងសាដៀវនិងឧបករណ៍តន្ត្រីបុរាណច្រើនមុខរួមទាំងចេះផលិតឧបករណ៍ទាំងនោះផងដែរលោកតាបានរៀនជំនាញតាំងពីអាយុ8ឆ្នាំជាមួយនឹងក្រុមគ្រួសារដែលមានឈាមជ័រជាសិល្បករលោកតាគឺជាបេក្ខជនម្នាក់ក្នុងចំណោមបេក្ខជន13នាក់ដែលក្រសួងត្រៀមជ្រើសរើសជាមរតកមនុស្សរស់លោកតាបានឲ្យដឹងថាបច្ចុប្បន្នឧបករណ៍និងភ្លេងបុរាណខ្មែរមួយចំនួនមានការបាត់បង់និងលំនាំបាត់ខ្លះមានការកែប្រែដោយសារមិនសូវមានអ្នកដែលមានជំនាញនេះស្ទាត់ជំនាញនិងគ្មានឯកសារទុកដាក់ឲ្យបានគ្រប់គ្រាន់ដោយសារថ្ងៃវាបាត់បាទវាបាត់បត់ភ្លេងក្នុង3ថតលេងតែ2ថតក៏មានអុយអាលេងរំនាំត្រង់ត្រីរបស់បត់ហ្នឹងគោវាមិនបានចំប៉ុន្តែខ្ញុំមិនថាខ្ញុំជាអ្នកចេះជាងគេទេប៉ុន្តែខ្ញុំធ្លាប់លេងរៀនពីចាស់ពីគ្រូមកគឺមិនចឹងទេខ្ញុំអត់ត្រង់ឲ្យបានក្មេងក្រោយចេះបើកាលណាក្រសួងមិនបានស្រាវជ្រាវបានរំលឹកឡើងគឺបាត់មិនមែនបាត់លេងបាត់នេះទេបាត់សូន្យហ្មងកុំតាខ្ញុំនៅរស់មិនស្ដៀវអត់ណាចេះទេគឺលោកតាសុកដូចគាត់កាន់ឧបករណ៍ប្របីនេះនឹងបានច្រើនមុខគាត់បានបន្តវេនបើគិតពីឆ្នាំ80មកប្រហែលជាជាង10វងហើយហើយសិល្បករតែទៅពីគាត់នឹងទៀតទៅបកើតវងផ្សេងផ្សេងទៀតជាច្រើនដែរអាដាមមាសរុនទីប្រឹក្សាក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានឲ្យដឹងថាប្រព័ន្ធមរតកមនុស្សរស់ត្រូវបានទទួលស្គាល់ដោយព្រះរាជក្រឹត្យដែលបានឡាយព្រះហស្តលេខាដោយព្រះមហាក្សត្រកាលពីខែកុម្ភៈឆ្នាំ2010ការងារមរតកមនុស្សរស់នេះបានដំណើរការទៅក្រោមកិច្ចសហការរវាងរាជរដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិដែលមានភ្នាក់ងារអង្គការចំនួន4ដូចជា UNESCO, UNDP, ILO និងអង្គការ FAO បច្ចុប្បន្នការងារចំពោះមុខគឺការផ្សព្វផ្សាយអំពីប្រជាក្រិតការចងក្រងព័ត៌មានស្ដីពីគ្រូព្រឹទ្ធាចារ្យចាស់ៗនិងស្នាដៃវប្បធម៌ចាស់បុរាណដែលជិតបាត់បង់តើមរតកនោះរស់បានផ្ដល់នូវអត្ថប្រយោជន៍អ្វីខ្លះចំពោះមុខការបង្កើតប្រព័ន្ធមរតកនោះរស់នេះក្នុងបំណងមួយបានក្តីថាយើងមានស្ថិតិច្បាស់លាស់យើងមានក្បួនតម្រាច្បាស់លាស់យើងបញ្ចូលស្អីដែលជារបស់ខ្មែរបង្ហាញពីអត្តសញ្ញាណជាតិរបស់ខ្មែរលើឆាកអន្តរជាតិមានការទទួលស្គាល់ជាផ្លូវការពីសំណាក់រដ្ឋនេះគឺសំខាន់ណាស់ព្រោះមានន័យថារដ្ឋទទួលស្គាល់ជាផ្លូវការថាគាត់ជាសំខាន់ចំពោះប្រទេសជាតិ
ទី2គាត់នឹងទទួលប្រាក់ខែទៅតាមមន្ត្រីរាជការមានន័យថាគាត់នឹងមានចំនួនមួយចំនួនផងដែរដោយឡែកគាត់នឹងត្រូវផ្ទេរចំណេះដឹងគាត់ទៅជំនាន់ក្រោយយើងមិនឲ្យគាត់មកដល់ភ្នំពេញទេព្រោះសំខាន់ទៅថាគាត់នៅភូមិណាគាត់ផ្ទេរនៅភូមិហ្នឹងទៅហើយយើងជួយជួយសម្រួលឲ្យគាត់ឲ្យផ្ទេរចំណេះដឹងរបស់គាត់ទៅសិល្បៈវប្បធម៌ដែលកំពុងមានសុពលភាពនៅកម្ពុជាមាន7ប្រភេទគឺសិល្បៈគំនូរវិចិត្រកម្មសិល្បៈចម្លាក់សិល្បៈស្ថាបត្យកម្មសិល្បៈរបាំសិល្បៈតន្ត្រីសិល្បៈអក្សរសាស្ត្រនិងសិល្បៈភាពយន្តរួមទាំងសិល្បៈធ្វើម្ហូបអាហារក្បាច់គុនបុរាណនិងថ្នាំបុរាណដែលត្រូវការអ្នកមានជំនាញខ្ពស់បំផុតសម្រាប់ធ្វើជាបេក្ខភាពរបស់មរតកមនុស្សរស់ចំណែកជនជាតិដើមភាគតិចចំណេះដឹងក្រៅប្រព័ន្ធភាសានិងប្រពៃណីទំនៀមទម្លាប់ក៏ជាសមាសភាពមួយនៅក្នុងមរតកមនុស្សរស់នេះដែរសប្តាហ៍ថ្ងៃមានខេត្តចំនួន4ដែលសម្បូរជនជាតិដើមភាគតិចរស់នៅត្រូវបានជ្រើសរើសជាខេត្តគំរូសម្រាប់ការងារមរតកមនុស្សរស់គឺមានខេត្តមណ្ឌលគិរីរតនគិរីព្រះវិហារនិងកំពង់ធំកិច្ចការដែលកំពុងធ្វើគឺការប្រមូលព័ត៌មានការកសាងមជ្ឈមណ្ឌលវប្បធម៌ក្រោមថវិកាជំនួយពីដៃគូអភិវឌ្ឍន៍នៅក្នុងគោលដៅអភិវឌ្ឍន៍សហសវ័តយើងអាចចាត់ទុកជាមរតកជាសមាសភាពមរតកមនុស្សរស់របស់ជនជាតិទៅលើទេពកសលចំណេះដឹងក្រៅប្រព័ន្ធនេះឯងដែលគាត់រសារបាននៅទំនៀមទម្លាប់ប្រពៃណីណាសិល្បៈទស្សនីយភាពខ្មែរដើមក៏ដូចជាសិប្បកម្មប្រពៃណីខ្មែរដើមនៅភូមិភាគឥសាននឹងឯងយើងកំពុងព្យាយាមរកមធ្យោបាយដើម្បីបន្តការងារកិច្ចការមរតកមនុស្សរស់យើងគិតថាវាជាល្អដែរត្រង់នេះថាមរតកមនុស្សរស់ឥឡូវត្រូវបានបញ្ចុះក្នុងប្រព័ន្ធច្បាប់នៃបរិញ្ញាចក្ររួចហើយពោលក្លាយជាបរិជ្ជក្រិតមានន័យថាយើងដឹងថារាជរដ្ឋាភិបាលនឹងផ្ដល់មធ្យោបាយនិងធនធានដើម្បីអនុវត្តឲ្យដោយឡែកអង្គការសហជីពជាពិសេសភ្នាក់ងារដែលពាក់ព័ន្ធទៅនឹងជំនាញនឹងទៅនឹងអមដំណើររហូតក្នុងនាមជាប្រធានសមាគមសិល្បករខ្មែរលោកសុសម៉ាចជាតារាចម្រៀងនិងជាកូនប្រុសរបស់អតីតអ្នកចម្រៀងជើងចាស់សុសម៉ាចរួមជាមួយនឹងអង្គការទ្រទ្រង់សិល្បៈមួយចំនួនទៀតបានសម្ដែងនៅមោទនភាពនិងមានជំនឿថាតាមរយៈមរតកមនុស្សរស់ស្នាដៃជំនាញទេពកោសល្យរបស់គ្រូចាស់ចាស់និងបន្តថិតនៅសម្រាប់ក្មេងជំនាន់ក្រោយបើទោះជាទេពកោសល្យនិងជំនាញខ្លះមិនសូវមានទីផ្សារក៏ដោយតែវាអាចថិតនៅដោយការចងក្រងជាឯកសារឬបន្តឲ្យបុគ្គលជំនាន់ក្រោយព្រោះមានការយកចិត្តទុកដាក់ខ្ពស់ពីរាជរដ្ឋាភិបាលយើងមិនចង់ឲ្យគាត់បាត់បង់ទៅដោយពំនាំនៅស្នាដៃនិងចំណេះវិជ្ជារបស់គាត់ទៅជាមួយដូច្នេះរីករដ្ឋហើយបានមានគំនិតបង្កើតទាំងបានគឺជាការល្អឬទុកក្នុងសម្រាប់ឱកាសចុងក្រោយនៃជីវិតរបស់គាត់ឲ្យគាត់មានឱកាសក្នុងការបញ្ចេញសមត្ថភាពជាចុងជាចុងក្រោយឬមួយគាត់ផ្ទេរសមត្ថភាពគាត់ជាចុងក្រោយដល់មនុស្សចំនួនក្រោយហើយយើងក៏កំពុងអំពាវនាវរកគ្រូចាស់ចាស់ដែលគាត់ស្ម័គ្រចិត្តចូលមកសមាគមយើងនឹងផ្តល់នូវប្រាក់ខែឲ្យគាត់សម្រាប់នឹងការគាត់ជួយទេនឹងចំណេះដឹងដល់សិល្បៈជំនាន់ក្រោយជាគម្រោងមួយដែលបង្ហាញអំពីការលើកតម្លៃដល់ខ្ពង់ខ្ពស់របស់រដ្ឋាភិបាលចំពោះវិស័យសិល្បៈវប្បធម៌ខ្មែរយើងបាទតាមរយៈលើកកម្ពស់និងឲ្យតម្លៃទៅលើសិល្បករបាទដូចជាពិសេសទៅលើព្រឹទ្ធាចារ្យដែលគាត់មានវ័យចំណាស់ហើយគាត់ព្យាយាមបដូរផ្ដាច់បរិច្ចាគស្ទើរតែមួយជីវិតរបស់គាត់នេះទៅលើវិស័យសិល្បៈក្នុងការអភិរក្សនិងអភិវឌ្ឍថែរក្សានេះចំណែកឯលោកតាសុកដូចវិញដែលអតីតធ្លាប់បម្រើការងារនៅអង្គភាពវិទ្យុតាំងពីសង្គមនិងជាអ្នកសិល្បៈស្ទើរតែមួយជីវិតហើយនោះក្រៅពីសម្ដែងនៅការត្រេកអរក៏បានសំណូមពរដល់រាជរដ្ឋាភិបាលឲ្យជួយពន្យារការងារបញ្ចូលបេក្ខភាពមរតកមនុស្សរស់នេះឲ្យបានឆាប់រហ័សព្រោះថាសពថ្ងៃលោកតានិងព្រឹទ្ធាចារ្យដទៃទៀតមានវ័យកាន់តែចំណាស់ហើយហេតុនេះចង់ឃើញនៅអ្វីដែលជាកិត្តិយសសម្រាប់ពួកគាត់មុនពេលនៃជីវិតចុងក្រោយខ្ញុំនឹកឃើញថាអង្គការនៃក្រសួងដែលបង្កើតជាមរតកមនុស្សរស់នេះមកជាលោកជឿជាបច្ច័យអីយ៉ាងខ្ញុំបានចាស់ហោបានកាន់ទេពបុណ្យទីខ្ញុំអត់មាន
ไว้เจทมลมเทกันสมธาบานธาเมียนเปศาธาเธอเบอร์เธอเจแม่ละมนุษย์รู้นี่สมรับเนี่ยศิลปะก่อจัดซะขยมเมียนสักได้ตรีออกุนเจตีในกับกาตามกายนั้นปีมันตรีจวนปุ๊ในกระทรวงวัฒนธรรมนั้นไปจัดศิลปะท่าการแต่งตั้งไปกับเพียบบริษัทมรุษอาจนั่งดำเนินการเตยในดามชั้นปีปอนดับปีทางหมดนี้โดยรองจำการอนุมัติกำรงทวีกาปีกระทรวงเศรษฐกิจหนึ่งแห่งรัฐไปกับจุนบริษัทมรุษนั่งตัวบานลิปกาจีประบำนายประจำท่าสมานิกรรมรัฐในชนะอาเกนยุนั่งกระดมงี้แต่งตั้งน้อยแต่ริจกระ